សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន V Sofisic V មកពៀបថាវត្តសូបានន័យថាសុផានិតអឺថ្ងៃនេះខ្ញុំមានវីដេអូឃ្លីបមួយចង់ចែករំលែកអំពីបបិសោផ្ទាល់ខ្លួនរបស់ខ្ញុំថាតើខ្ញុំរៀនមុខវិជ្ជាបែបណាដើម្បីឲ្យចងចាំហើយនឹងយល់បានយូរទី1គឺខ្ញុំមើលមេរៀន យើងមើលមេរៀនហ្នឹងគឺយើងត្រូវអានខ្លឹមសារមេរៀនយើងសង្ខេបរូបមន្តយើងរៀនស្រាយរូបមន្តហើយអស់សិនចាំធ្វើលំហាត់ភិកច្រើនយើងបដោតទៅលើការធ្វើលំហាត់ទាំងដែលយើងមិនទាន់ចាំរូបមន្តបានច្បាស់អញ្ចឹងត្រូវតែចេះមេរៀនសង្ខេបរូបមន្តចេះរូបមន្តក្នុងមេរៀនហ្នឹងសិនចាំធ្វើលំហាត់ទី2ត្រូវស្គាល់និមិត្តសញ្ញាគណិត នីមួយៗឲ្យបានច្បាស់ចេះវៀងនៅពេលដែលយើងធ្វើយើងដាក់ក្រណាត់ខុសយើងប្រារូបមន្តឲ្យបានត្រឹមត្រូវទី3គឺយើងអនុវត្តលំហាត់ឲ្យបានច្រើនបន្ទាប់ពីយើងចេះរូបមន្តចេះមេរៀនហើយអនុវត្តលំហាត់ទីតូចទៅធំនៅពេលដែលយើងធ្វើលំហាត់ចាប់ផ្ដើមធ្វើដំបូងយើងធ្វើឲ្យធំតែម្ដងពេលដែលយើងធ្វើឲ្យចេញគឺយើងមានអរនថាពិបាក យើងឡើងសូវចង់តែបើយើងធ្វើពីទូចៗទៅយើងមានអារម្មណ៍ថាយើងយល់បានល្អជាងការដែលយើងមើលលំហាត់ធំៗតែម្ដង